យ បាទបាទជិះមានផ្សារចាស់ អូយគ្រោះថ្នាក់ណាណែម៉ាច់ម៉ាច់ម៉ាច់យល់ដល់ប្អូនស្រីប្អូនប្រុស បាទខ្ញុំខ្លាចគេចាខ្លាចគេថាកូនអូសុំបាទសុំទោសទូទាំងជនបាទសុំសុំឈុតកែសាច់រឿងទេបាទសុំគិតរឿងចប់ណាស់ចប់ណាស់ចប់ណាស់បាទសុំទោសមិនកែសាច់រឿងទេបាទសុំទោសបាទចប់ណាស់ចប់ណាស់ចប់ណាស់លេងភ្លើភ្លើចុងបាត់ចប់ហើយគេថាចងកស៊ូទេណា ណែប្អូនណា អញដាក់ជំនួសអញឈឺជំនួស ណែគួរតែបញ្ជូនក្មួយស្រីឲ្យទៅរៀនណា បាទ ព្រោះវ័យនេះវ័យសិក្សា ឯងអើបានយាយមកខាងនេះមក វ័យនេះវ័យវ័យសិក្សាព្រោះគាត់ជាទំពាំងស្នងឫស្សីអនាគតគេហៅថាតសោទ្រង់នៃប្រទេសជាតិ អូអត់រើសអើងទេចឹងហ៎ អត់គេអត់រើសអើងអត់ប្រកាសវណ្ណៈភេទអីទេណា បាទបាទ ណាគួរតែឲ្យឲ្យកូនទៅរៀនស្អែកទៅណា ចា បាទបាទអរគុណ ណាហ្នឹងទឹកទឹកខ្ញុំលាសិនទេណា បើអត់ចង់គ្រោះថ្នាក់អញ្ជើញទៅចោះបាទកាន់រឿងល្អ ណែណែមិនមកបញ្ជូនទៅពេទ្យទៅណា អត់ ជូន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 គ្រូទៅ ជប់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 កុំលុយថ្លៃការពារកុំលុយថ្លៃការពារសិន អូ ឥឡូវចាឥឡូវយើងឲ្យកូនទៅរៀនតាមលោកគ្រូប្រាប់ទៅអីតែចង់ឈួតលើសដើមឯងណា ឥឡូវចេះកូនឥឡូវបើកូនរៀនបកាយហើយបន្តឲ្យកូនទៅរៀនទៀតចាស់ ចុះឲ្យម៉ែអូនទៅរៀនទៅចុះចាអូន អាហ្នឹងមើលចាក់តងចាក់ដីចាក់អីវាទៅ អើទៅនៅមណ្ឌលខែប្រែកូនអី ហ្នឹងមកមកចុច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 អូយកទៅដេញយកទៅកូនអញចេះណាវើយកូនអញអើ ចេះណា អឺមកកូនមកមក មែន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 ឈួតដូចអាមិញទេណាអានេះដឹងអត់រួច មកមកឈប់ឲ្យឯងទៅតែអូកូនធ្លាក់ដៃកូនឥឡូវ អាណាប៉ិនលើកវារង កូនអាជាបាលអូអាមែនអូកូនអញ្ចឹងឯណា ឈប់អើ អញអើយអញវិជ្ជនាណាជប់សិនអញទាន់ចូលហ្មង ឯងមិនចូលអូអើយ អូយ ឯងសួរបូឯងឯង អើយអញឆ្ងល់ហែងនេះហេ នេះអញគៀបជាប់អើ ហេបងអញបងអញហេខ្វេខ្វេ អូយបានវាខ្វែក៏មិនប្រហោងធំ បងអញចេះខ្វេខ្វេមក ជើងវាវាចង់ឯង អាខ្ញុំខ្វែងក៏មិនចេញគ្រូជនណាគេអាម៉ា អញឆ្ងល់ហែងខ្វន់តែខ្វន់ក៏ដល់ខ្លួនឯងខ្លះអត់ កូនយើងវាខ្វែហ្នឹងហើយឯងកើតពីឯងណាកើតការជាមួយខ្ញុំហើយថាកុំឲ្យខ្វែ ឲ្យឯងខ្វែម៉ែពេក ដល់ចង់មើលកូននោះគ្មានលើករួចស្អីទេឃើញទេឃើញទេតាណា អញមិនខ្វេដល់ថ្ងៃហ្នឹងពេកទៅ ឲ្យឯងកើតសំណេចចឹងមែនខ្វែងមែន អញឆ្ងល់ចេះច្រើនណាស់ហែងនេះ មកធំជាងឲ្យវាទេឥឡូវហ្នឹងមើលប្រហោងសិនទលូលូអានេះ អញ វិញអៅ រ៉ូស៊ីស្រត់ចុះអា ហើយខ្ញុំឆ្ងល់ឯងដើរសុំធ្វើមិនបានអត់បានលុយសោះនេះឯងទៅសុំគេធ្វើមុខអាម៉េចខ្ញុំឆ្ងល់ឯងនេះ អញទៅសុំទៀនគឺគេឲ្យទៀនមកប្រហែលកឆេទេ ឲ្យតែទៀនសុំលុយមិនសុំទៀនទេ ឲ្យឯងស្ទើ ស៊ីស្ទើឲ្យគេឲ្យឲ្យថាអាចទៀនទេ ឯងឯងទៅធ្វើមុខមិនទៅសុំគេឯងធ្វើមុខអាម៉េច អូយកំសត់ណាស់ មិនខ្ញុំធ្វើខ្ញុំសួរឯងខ្ញុំឆ្ងល់សុំអត់បានសោះហ្មង ណែឲ្យឯងឲ្យ អញច្រៀងទៅ អញច្រៀងសិន ឯងអង្គុយចឹងនេះណែតលនេះតល ដៅណាស់ងើក្តៅណាស់ងើអូ អូឯងច្រៀងអាបត់ហ្នឹងគេ ឯងហ្នឹង វាកំសត់ សម័យហ្នឹងអត់ទេ អត់ច្រៀងបត់ហ្នឹងទេ កំសត់ពេក ឯងច្រៀងអាបត់នេះគេឲ្យភ្លាម អត់ទេគេ ប៉ាអូនមិនស្នេហ៍សឹងស្នេហ៍ឡើងធូរវ័យអើ អត់ទេឯងអត់ច្រៀងបាត់កំសត់ពេក អាបត់ហ្នឹងទេទៅ រឿងរឹកគ្រឿងខន់ខន់គាត់បាយជាងនៅតិច ឥឡូវឯងដាក់អាបត់ហ្នឹងបាត់មិនគេឲ្យ អូនមកស្នេហ៍ទៅស្នេហ៍ឡើងទៅវ័យ គេមកអើច្រៀងបាត់ព្រោះជាងនៅតិចមកច្រៀងបាត់អីចង់ណាគេឲ្យ ឃើញមុខកំសត់ទេ កំសត់ណាមុខអត់មានកំសត់ទេមក ឥឡូវឯងជាងបត់អីសុំគេបានសួរឯង មើលមើលកូនឯងច្រៀងបាត់អីគេ ឲ្យតែពួកអ្នកសុំទៀនមកដល់ភ្លាមណាក៏ចង់ឲ្យលុយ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 ណែមកឲ្យលុយ អ្នកណាគេឲ្យតែអានាងអើយច្រៀងបាត់ចឹង ឲ្យតែពុកម៉ែបងប្អូនឲ្យលុយភ្លាមខ្ញុំឲ្យឪ ឲ្យស្រាណាមើលអញ អើម៉ែអើមិនស្លាប់ទេឲ្យម៉ែស្លាប់ឲ្យមើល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 ឲ្យស្លាប់ ឈួរទេអញទៅណានៅផ្ទះតា អញវានឹកឃើញថាអញវារៀនបានតិចតួចដែរដល់កូនមកអញខ្ជិលឲ្យរៀនមិនដែរ កន្លែងវាដាច់ទូយ៉ាយើងសុំណា អើមែនហ្នឹង ព្រោះឲ្យកូនទៅរៀនអញអាហ្នឹងចប់អត់មានអនាគតទេ មើលទៅមិនចប់មានណាគេនៅរកស៊ីចំនេះ ចំនេះម៉ែ ពឹងលើកូននឹងរងថ្ងៃនឹងពឹងកូនតា ម៉ែឲ្យ ណាកូនជើងខ្វែប៉ុណ្ណឹងគាត់សុំគេណា ម៉ែឯងពីក្មេងមកឲ្យរៀនរៀនទេ អោរៀនទៅអី បដៅស្ដាប់ទេ រៀនស៊ីកើត ឪក៏បាក់និយាយគ្នាដែរ អញទៅសុំណា ហ៎ នោះ នៅមកណោបង អឺ ឪ តែឯងសុំខ្ញុំកាន់ប្រកបានលុយតោះ មៀបសួរ ឯងតែធំធំឯង អត់ទេខ្ញុំនៅយុសាលា ពួកយើងមកដល់ភ្លាមពួកយើងនោះនិរមក៏ឡុកទៅឡុក មកមកណែចេះទេខ្ញុំអត់មិនដឹង កូន ចាំងឲ្យខ្ញុំទេ នៅដល់ចង់រួចខ្លួនតដាក់សិន អានេះ ណែណែគ្រោះថ្នាក់ណា ណាស្គមលោកគ្រូដល់ស្គមខ្ញុំខ្ញុំទេជឿតខ្ញុំ គ្រោះថ្នាក់ទៀត ហើយតែពួកអ្នកសុំទៀនមកដល់ភ្លាម ណែចេះចេះចេះណា វាសើចលោកគ្រូចេះលោកគ្រូចេះលោកគ្រូវាហ្នឹងហ្នឹងហ្នឹង ហេ អើអើ យាយអាក្មួយហ្នឹង មិនវិញ ពិការភាពអូមិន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 បានមិនបញ្ជូនឲ្យទៅសិក្សានៅសាលាអង្គេ សិក្សាមិនកើតលោកគ្រូបើជើងកូនខ្ញុំដើរ ដើរគាត់ញ៉ាឲ្យទៅរៀនមិន ណែទោះបីពិការក៏ដោយគេអត់មានរើសអើងទេគេមិនប្រកាន់វណ្ណៈមិនប្រកាន់ពូជសាសន៍អីទេគួរតែបញ្ជូនកូនឲ្យទៅសាលាដើម្បីសិក្សារៀនចេះដឹងគេណាឲ្យឆ្លងផុតពីអាការសុំហ្នឹង និយាយបញ្ជូនកូនហ្នឹងបញ្ជូនទៅស្រួលហ្មងឲ្យចុចទងជ្រូកឲ្យ00បញ្ជូនទៅហ្មង អត់ទេណាយកទៅសាលាឲ្យគេចុះឈ្មោះទៅណារៀនពីថ្នាក់ទៀតឲ្យកូនចេះដឹងចេះអីគេកុំឲ្យល្ងងប្រយ័ត្នចូលដើមល្ងណាក្មួយអេក្មួយអ្នក ណែខ្ញុំចូលដើមល្ងងខ្លាចទេខ្លាចតែបុកជាង ណែណែគួរគួរបញ្ជូនក្មួយឲ្យទៅរៀនទៅណា ចឹងទៅរៀនកើតដែរ កើតអត់អីទេគេមានសាលាគេឲ្យរៀន គ្រូណាគេទទួលយកកូនខ្ញុំដែរ ហ្នឹងហ្នឹងគេគេគេ នៅសាលាលោកគ្រូគេមានទទួលយកខ្ញុំទៅសុំទានអីទេ អត់ទេគួរតែរកមុខរបរចិញ្ចឹមជីវិតដោយសមាជីវោកុំសុំ នឹងឲ្យមុខហើយ ណាងចឹងចឹងចឹងឆាប់បញ្ជូនកូនទៅរៀនខ្ញុំទទួលតា បាទឲ្យលុយខ្លះមកខ្ញុំយកកូនទៅរៀន អត់អីតកាលណាខ្ញុំឲ្យកាលណាខ្ញុំឲ្យលបងឯងបានចិត្តថ្ងៃក្រោយអត់រកស៊ីទេសុំទោសណាមិនរឿងអើងអីទេ អត់បានដែរទេទៅមក តោះម៉ែជូនទៅរៀន ហើយឲ្យយកម៉ែខ្ញុំទៅរៀនផង អូ ស្អីម៉ែហោះ ទៅនាំលៀបទៅនាំលៀបអូកន្លែងខ្ញុំនេះអូមិនឲ្យទេច្បាច់ទេថោកហើយ ទៅសុំគាត់ទៅឲ្យឆ្ងាយ ទៅនាំលៀប អូមិនស្នេហ៍សាំងស្នេហ៍ឡើង អូលោកអាណាយណានឲ្យវាយស្គរបែកអស់ទៅមករឿយ មកមកយកកូនទៅរៀនទៅអី មកយកកូនទៅរៀនហ៎ មកមកម៉ែសៃម៉ែសៃម៉ែសៃ អែអែសែងដៃអញសែងជើង អត់ទេមកគ្រាកូនណែ យកបាច់ចាំបាច់ក្បាល មកអីអញក៏ខ្វាន់ទៅដើរខ្លួនឯងខ្លះអត់ដើរ មក នឹកអូនខ្លាំងពេកដេកចុចទូរស័ព្ទលឺតែគេប្រាប់ថាក្រៅសេឡាហេម្យ៉ាងដែរតា Teacher និយាយពីទទួលការបង្ហាត់បង្រៀនប្អូនប្អូនដែលចុះឈ្មោះមករៀនមិនថាប្អូនប្អូនពិការភ្នែកពិការដៃពិការជើងកថ្លង់គឺមានផ្នែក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 ដែលពួកខ្ញុំជាគ្រូនឹងត្រូវបង្រៀនឲ្យចេះដឹងទាំងអស់គ្នាចាប់ពីថ្ងៃនេះទៅប្រទេសជាតិរបស់យើងគ្មានអ្នកល្ងិតអ្នកល្ងងទេទោះបីប្អូនពិការក៏មានចំណេះនៅក្នុងខ្លួនដើម្បីចិញ្ចឹមខ្លួនទៅថ្ងៃក្រោយដែរនិយាយពីឥឡូវបងប្អូនប្រជាពលរដ្ឋយល់ដឹងច្រើនយកកូនមករៀនចឹងមកទាំងអ្នកមិនពិការអ្នកពិការអីគឺថាត្រូវចេះគ្រប់គ្រប់គ្នាចឹងបានថាបងប្អូនដែលមានកូនពិការយកមក រៀបសួរលោកគ្រូ បាទបាទរៀបសួរបងអីទៅលេងល្ខោនណា អត់ទេខ្ញុំមកហ្នឹងមិនមែនថាមកមើលងាយស្ដីឲ្យមកឆ្លោះជាមួយលោកគ្រូទេ បាទបាទបាទ លោកគ្រូហេតុអីរឿងអីបានជាយកអ្នកស្អីណា គោថ្លង់និយាយអត់រួចស្អីពេកបកពេញសាលាកូនខ្ញុំរៀនអត់ចូលលោកគ្រូឯងកុំមើលងាយខ្ញុំណា ហើយចែកគ្នារៀនមិនអ្នកពិការអ្នកមិនពិការមានសិទ្ធិកតបកិច្ចរៀនដូចគ្នាមិនបងឯងទេ កូនខ្ញុំឥឡូវរៀនអត់កើតទេលោកគ្រូឯងណាខ្ញុំប្រាប់មិនខ្ញុំនឹងដើរជាមួយអ្នកតូចទេនេះ អូយបងឯងដើរមួយអ្នកធំឯងដើរមួយឯកឧត្តមណាលោក អត់មានឯកឧត្តមណាខ្ញុំប្រាប់ឈ្មោះអ្នកឯងភ័យងាប់សាច់ទៅ ពីណាគេម្ចាស់ថ្លៃ ធំណាស់អូន ណាគេច BIG ណាក៏ស្គាល់ដែរស្រុកខ្មែរ ហេ BIG ស្អី ហ៎ អឺអឺកាន់បែកជើងឲ្យ BIG មែន មែនទេ ស្អីគេ កុំមើលងាយកាន់កាបូបខាង ឯចំទៅភ័យស្មានអ្នកធំ ថ្ងៃក្រោយកុំធ្វើចឹងកូនខ្ញុំរៀនអត់ចូលទេឥឡូវ អីបាទបាទ ខ្ញុំមិនសុខចិត្តទេខ្ញុំប្រាប់ហើយណាអត់យឺទេខ្ញុំមិនសុខចិត្តទេរឿងអីហេតុអីកូនខ្ញុំរៀនសុកសុកយកអ្នកកបួនអ្នកតឡាន់អ្នកពិការមកវល់ពេលសាលាកូនខ្ញុំរៀនមកចូលខ្ញុំណាខ្ញុំប្រាប់លោកគ្រូអញតែខ្ញុំប្តឹងណា ហ្នឹង ម្ចាស់ថ្លៃចៃនេះនិយាយណែរឿងអីអីហ្នឹងយើងមានសិទ្ធិកតបកិច្ចទាំងអស់គ្នាកូននាងអ្នកពិការហើយយើងត្រូវបើកចិត្តឲ្យតលាយមករៀនជាមួយគ្នាមកបាច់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 ហើយបើចង់សួរលោកយុផ្ទាល់មកមកជេរខ្ញុំខ្ញុំពិបាកអឺលោកគ្រូជេរមក រៀនអីកើតបោះខ្លាទៅបែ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 ពេញសាលាលោកគ្រូ តែស្អីអតាំងស្ដាប់ខ្ញុំណែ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 ស្ដាប់ខ្ញុំបានយល់ ជ្រាបណាយល់តិចមកខ្ញុំដល់ពេលចឹងវល់ចង់វល់ហ្នឹង ហ្នឹងតែស្ដាប់ខ្ញុំលែងខឹងណា បាទ សិទ្ធិទទួលបានការអប់រំគឺជាកាតព្វកិច្ចយើងទាំងអស់គ្នា ហ្នឹង ណាទី2កុមារគ្រប់រូបមានសិទ្ធិទទួលបានអប់រំដោយមិនមានការរើសអើង បាទបាទ ទី3គ្រួសារសមាគមនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ជួយជំរុញដល់ការលើកកម្ពស់គុណភាពអប់រំទី4សិទ្ធិទទួលបានការអប់រំមិនគិតពីសញ្ជាតិសាសនាណាភេទវណ្ណៈសាសនានិងពិការភាព បាទបាទ ទី5ការផ្ដល់ធនធានគ្រប់គ្រាន់ដល់ការអប់រំបញ្ចូលគ្នាគឺជំរុញឲ្យមានការទទួលបានសិទ្ធិអប់រំមូលដ្ឋាន បាទ បានហើយ យល់នៅលបងពិការក៏មានសិទ្ធិបរៀនសូត្រដូចគ្នាដែរ យល់ហើយលោកគ្រូខ្ញុំអត់ដឹងត្រង់បានខ្ញុំចេះតែឆ្ងល់កូនខ្ញុំថាមានក្មេងអញអញមកច្រើន ទេគ្នាចេះរៀបចំណាស់លបង បាទខ្ញុំសូមទោសលោកគ្រូ អរគុណណាស់បាទអរគុណ បាទ រឿងកំប្លែងខ្លី បាទសន្មតចប់តែប៉ុណ្ណេះរកកំហុសខុសឆ្គងក៏សូមខន្តីអភ័យ